ជំរាបសួរគុណធីរាសួស្តីសុភ័ណ្ឌគុណធីរាតើការផលិតវ៉ាក់សាំងបង្ការកូវីដ-19នឹងមានដំណើរការដល់ណាហើយនឹងថាតើពិភពលោកនឹងអាចមានវ៉ាក់សាំងដែលគ្រប់គ្នាកំពុងតែរង់ចាំនៅមុនឆ្នាំ2020នេះដែរទេចា៎មានលឿនកាលណាល្អកាលនោះសុភ័ណ្ឌព្រោះទៅកំពេចថាគណៈដែលពិភពលោកកំពុងរង់ចាំវ៉ាក់សាំងយ៉ាងអន្តរជាតិក៏បានកើតឡើងឆ្លងជំងឺកូវីដ-19ក៏កំពុងមានសន្ទុះគួរឲ្យព្រួយបារម្ភរហូតដល់អង្គការសុខភាពពិភពល
មានបេតិកជនវ៉ាក់សាំងជិត 3 របស់អង់គ្លេសដែលអង្គការសុខភាពពិភពលោកចាប់ទុកជាបេតិកជនវ៉ាក់សាំងដែលកំពុងមានការអភិវឌ្ឍលឿនជាងគេសព្វ័នក្រោយពីបានប្រកាសថាសារបងវ៉ាក់សាំងរបស់ខ្លួនបន្ទាប់ពីមានលេខចេញនៅជំងឺមួយមិនអាចបញ្យល់បានលឿនអ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំងម្នាក់ជាជនជាតិអង់គ្លេសក្នុងថ្ងៃទី4កញ្ញាមកអាស្ត្រាហ្សេនេកាបានប្រកាសក្នុងថ្ងៃទី12កញ្ញាពីការផ្ដើមសារបងឡើងវិញចាប់ពីថ្ងៃច័ន្ទទី14កញ្ញានៅក្នុងប
ជាតិនិងអង់គ្លេសបានថ្លែងនាយកថ្ងៃច័ន្ទទី14កញ្ញាថាការសាកល្បងវ៉ាក់សាំងផលិតដោយបេក្ខជនវ៉ាក់សាំងទាំងបួនរបស់ចិនបានឈានចូលដល់ដំណាក់កាលចុងក្រោយដោយបានសាកល្បងទៅលើបុគ្គលិកចាំបាច់ពិសេសបុគ្គលិកនៅតាមមន្ទីរពេទ្យតាមលោកស្រីហ្គីសែនវូ ការសាកល្បងមានដំណើរការល្អហើយក៏គ្មានរោគសញ្ញាអ្វីលេចចេញឬអ្នកសមាជិកចាក់វ៉ាក់សាំងដែរនឹងថាវ៉ាក់សាំងចិនសម្រាប់បង្ការកូវីដ-19អាចនឹងដាក់ឲ្យប្រើប្រាស់ជាសាធារណៈចាប់ពីដើមខែវិច្ឆិកាខាងមុខទៅខែវិច្ឆិកាមានវ៉ាក់សាំងបង្ការកូវីដ-19សុផាន់ក៏ត្រូវបានប្រកាសដោយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែរតែវ៉ាក់សាំងដែលលោកត្រាំចង់និយាយមិនមែនរបស់ចិនទេតែជារបស់ក្រុមហ៊ុនឱសថអង់គ្លេស អាស្ត្រាហ្សេនេកាវ៉ាក់សាំងបង្ការកូវីដ-19ច្បាស់ជាមានតែមាននៅមុនឆ្នាំ2020ឬក្រោយឆ្នាំ2020វាជារឿងមួយដែលគេត្រូវរងចាំមើលបន្តទៀតតាសព័ន្ធ ចាតែនៅក្នុងពេលរងចាំវ៉ាក់សាំងកំណើនករណីឆ្លងកូវីដ-19នៅក្នុងប្រទេសមួយចំនួននឹងក៏បានស្ទុះឡើងគួរឲ្យព្រួយបារម្ភអង្គការសុខភាពពិភពលោកនៅថ្ងៃម្សិលមិញនឹងក៏បានព្រមានពីកំណើនចំនួនអ្នកស្លាប់នៅអឺរ៉ុបនៃខែតុលានិងវិច្ឆិកាខាងមុខនេះតើពិភពលោកមិនមែនកំពុងតែប្រឈមទៅនឹងរលកឆ្លងកូវីដលើកទី2ទេឬក៏យ៉ាងណាដែរគុនធីរ៉ា នេះហើយជាអ្វីដែលគ្រប់គ្នាកំពុងបារម្ភខ្លាំងនៅពេលនេះសព្វានមានប្រទេសខ្លះដែលទើបបានធូរស្រាលមួយរយៈពេលខ្លីក៏ស្រាប់កំពុងស្គាល់កំណើនឆ្លងយ៉ាងលឿនក្នុងរយៈពេលតែ២៤ម៉ោងនៃថ្ងៃអាទិត្យទី13កញ្ញាករណីឆ្លងកូវីដ-19មានដល់ទៅ38,800ករណីនៅទូទាំងពិភពលោកតាំងពីប្រមាណសប្តាហ៍កន្លងទៅរបបានខ្លាយជាកន្លែងនៃកំណើនករណីឆ្លងមានសន្ទុះខ្លាំងជាងគេពិសេសនៅក្នុងប្រទេស បារាំងដែលមានជាង10,000នាក់ក្នុងថ្ងៃទី12កញ្ញាអេស្ប៉ាញមានជាង4,700នាក់អង់គ្លេសមានជាង3,500នាក់និងជាង1,600នាក់នៅក្នុងប្រទេសអ៊ីតាលីតែអ្វីជាការកត់សម្គាល់នៅពេលនេះសព្វានចំនួនអ្នកស្លាប់នៅមានកម្រិតទាបបើធៀបពីពេលដំបូងពលមានស្លាប់ចន្លោះពី400ទៅ500នាក់ក្នុងមួយថ្ងៃនៅអឺរ៉ុបចំណែកអ្នកជំងឺធ្ងន់ធ្ងរដែលត្រូវការជំនួយដកដង្ហើមក៏នៅមានចំនួនតិចតួចដែរនេះបើតាមនាយកសាខាអង្គការសុខភាពពិភពលោកប្រចាំអឺរ៉
លោកហាន់គូលូបានចង់ឲ្យមានវិធានការបិទគប់ទាំងស្រុងដោយដែលប្រទេសជាច្រើនបានធ្វើនាពេលកន្លងមកទេអ្វីដែលនាយកសាខាអង្គការសុខភាពពិភពលោកប្រចាំអឺរ៉ុបដុនដាយរុងនេះចង់បានគឺវិធានការបិទគប់ដោយពិនិត្យឬករណីជាក់ស្ដែងនៅតាមតំបន់និងទីកន្លែងនីមួយៗខណៈនេះមានប្រទេសអឺរ៉ុបមួយចំនួនបានផ្ដើមរឹតបន្តឹងវិធានការទប់ស្កាត់ការឆ្លងដោយបង្ខំឲ្យពាក់ម៉ាស់នៅទីកន្លែងសាធារណៈទាំងអស់ទោះជាកន្លែងបិទជិតឬនៅក្រៅរហោ
ឬមួយក៏ផ្ដល់អាទិភាពលើការធ្វើការងារពីផ្ទះជាដើមសុផាន់គុនជារាចង់អ្វីទៅដែលជាស្ថានភាពកូវីដ-19នៅក្នុងប្រទេសផ្សេងទៀតនោះມັນក្រាន់បើជាងអឺរ៉ុបប្រហែលទេសុផាន់នៅក្នុងប្រទេសឥណ្ឌូនេស៊ីការបិទគប់មួយផ្នែកក្នុងក្រុងយ៉ាកាតាបានចូលទៅធរមានចាប់ពីថ្ងៃច័ន្ទទី14កញ្ញាពលបិទសាលារៀន ส่วนบ้าส่วนกำสานที่สิจอนึงกำรัศกรรมอภิปนิจกรรมได้มันจำบัดจำได้ในข้อปฏิอิสราเอลได้เรียนการณ์ในช่วงจำนวนดอกประเมินใบป้อนปีร้อยดอกประปีการณ์ในนั้นเรียนสลับจำนวนมวยป้อนมวยร้อยใบเนี้ยรัฐบาลปราวิทยาการจัดได้โดยบัดประเทศอย่างสร้องระยะเปิลใบสัปดาห์โดยจับนำไปถึงไงสกตีดอกประเมินกันเนี้ยได้จะถึงไงดามโจลชนะอิจวี នៅសហរដ្ឋអាមេរិកដែលជាប្រទេសមានអ្នកឆ្លងនិងអ្នកស្លាប់ច្រើនជាងគេក្នុងលោកក៏កំពុងស្គាល់ករណីឆ្លងថ្មីចំនួន3,500ករណីក្នុងមួយថ្ងៃបន្តមកគឺប្រេស៊ីលដែលជាប្រទេសស្ថិតលំដាប់ថ្នាក់ទី2គឺពីចំនួនអ្នកឆ្លងនិងចំនួនអ្នកស្លាប់ដោយកូវីដ-19ប្រជុំនឹងរលកឆ្លងទី2ជាយថាហេតុដែលពេលនេះសុផាន់ក្រុមប្រចាំបណ្ឌិតហយុលឃើញដូចគ្នាថាការបិទគប់ឡើងវិញជារឿងមិនអាចជៀសរួច ដើម្បីទប់ស្កាត់ការឆ្លងរាលដាលកូវីដ-19តែត្រូវពិនិត្យមើលលើករណីជាក់ស្ដែងនីមួយៗដោយជាការវិភាគលើតួលេខនិងកម្រិតឆ្លងកូវីដ-19ជាដើមគឺតាមរយៈលទ្ធផលនៃការសិក្សាវិភាគនេះហើយដែលរដ្ឋាភិបាលចាប់ផ្ដើមគិតគូរពីវិធានការទប់ស្កាត់នេះមកតាមក្រមអវជ្ជមណ្ឌិតចំណែកអង្គការសុខភាពពិភពលោកបន្តអំពាវនាវឲ្យពិភពលោកបន្តរួមដៃគ្នាដើម្បីទប់ស្កាត់ការឆ្លងរាលដាល ដោយមិនត្រូវរងចាំវ៉ាក់សាំងទេតាមអង្គការសុខភាពពិភពលោកទោះបីជាមានវ៉ាក់សាំងក៏មិនមែនមានន័យថាជាការបិទបញ្ចប់ការឆ្លងរាលដាល COVID-19 ដែរសុផាន់អរគុណគុនធីរ៉ាចំពោះបទអន្តរកម្មនៃថ្ងៃនេះ